ម៉ែស្អីអូ ព្រះស្វាមី បងមិនរស់ទេ ព្រះស្វាមីព្រះបិតា ព្រះម្ចាស់ស្ត្រីសូមវិជ្ជាទូលសគុណសមាលីអូនបៃតាអូនមិនព្រមស្ដាប់បង បងយាងព្រះអង្គឲ្យត្រឡប់ទៅនគរវិញតែទ្រង់មិនព្រមទៅកើតហេតុយ៉ាងនេះទៅ ហេតុអីបានជាព្រះអង្គម្ចាស់មិនប្រាប់ថាព្រះអង្គជាងមកយកព្រះនាងតាប់សង្វាជាមហេសីព្រះពរ បើបងប្រាប់អូនឲ្យដឹងជាមុននោះបងពិតជាមិនបានយកអូនទៅសវ៉ាមកទេសគុណសមាលីអូនអូនត្រឡប់ទៅនគររបស់អូនវិញចុះរៀបចំទុកដាក់ព្រះបិតាអូនឲ្យបានស្រួលចុះបងជូនអូនទៅសង្វាទៅនគរសិនទៅបងមករកអូន ខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំម្ចាស់បងសូមទ្រង់ព្រះសន្តោសមេត្តាដល់ខ្ញុំម្ចាស់ផងព្រះមេខ្ញុំម្ចាស់អត់បានដឹងទេសូមទ្រង់មេត្តាដល់ខ្ញុំម្ចាស់ផងសគុណសមាលីអូនមិនអីទេបងមិនប្រកាន់នឹងអូនទេអូនអត់បានដឹងបងនឹងឲ្យព្រះស្វាមីមកយកអូនពេលក្រោយអូននៅមករៀបចំទុកដាក់ព្រះបិតាអូនសិនចុះ ម្ចាស់ស្ត្រីទូលបង្គំសូមថ្វាយបង្គំលាសិនហើយអូនតែងខ្លួនអញ្ចឹងស្អាតណាស់ ព្រះពរ អូបងពីជីអាណាបងពីនោះ កណាថ្លៃផ្សេងគេចូលព្រៃហើយមិនពៀនបាត់ បើអញ្ចឹងប្រែកាឡាទៅ កណាថ្លៃផ្សេង បងពីជីឆាប់ជូនដំណើរខ្ញុំទៅ ស្ដេចយាងក្រាបទូល តោះម្ចាស់អូន ស្ដេចយាងក្រាបទូល បងពីជីឆាប់ចុះខាងមុខទៅ ទីណាមកនេះ បងពីជីធ្វើដំណើរទៅ ព្រះស្វាមីខ្ញុំម្ចាស់អស់កម្លាំងណាស់ក្រាបទូលសម្រាប់នៅទីនេះសិនហើយក្រាបទូល សម្រាប់នៅទីនេះសិនក៏ល្អដែរតោះអូបងពីជី កណាថ្លៃផ្សេង បងឆាប់ទៅរកផ្លែឈើឲ្យមហាសីរបស់យើងភ្លាមទៅ កណាថ្លៃផ្សេង តោះម្ចាស់អូន ទប់សម្បាអូនផ្ទុំសិនទៅ ព្រះពរព្រះអង្គ អាយ៉ាមនុស្សសាមនុស្សសានេះមកពីណាចេះ អី អាយ៉ាអាមួយនេះស្អាតណាស់មនុស្សសានេះមកពីណាចេះអាយ៉ាអាមួយនេះស្អាតណាស់ហើយយ៉ាកំពុងតែអត់ទៅយូរឆ្នាំផងចាប់វាយកទៅសិន ហ៎ទប់សម្បាទប់សម្បាហ៎ទប់សម្បាហ៎ទប់សម្បាទប់សម្បាបងពីជី កណាថ្លៃផ្សេង បងពីជីមានឃើញទប់សម្បាទេ អត់ឃើញទេក្រាបទូល ប៊ីបោហើយឆាប់នាំខ្ញុំទៅ កណាថ្លៃផ្សេង អើយស្អាតណាស់អូយប្តីសម្លាញ់ចិត្តអូនបានបងធ្វើជាប្តីអូនអូនមិនធ្វើឲ្យបងទាស់ចិត្តទេអឹម ព្រះស្វាមីយ៉ាណែនាងយ៉ាក់ណៃឯងចាប់យើងមកទីនេះធ្វើអីហ៎ ចាចាអូ អូនយកបងមកធ្វើប្តីអូននឹងណា ទេយើងមិនព្រមទេបែររូបរាងឯងចាំមិនបានទេ អូនស្អាតតើបងអូនស្រឡាញ់បងណាបងស្រឡាញ់អូនទៅ ទេទេទេហើយចេញទៅយើងមិនព្រមស្រឡាញ់ឯងទេកុំចាំមកចិត្តយើងណាប្រយ័ត្នជាសម្រាប់ឯងចោល អូនពិតជាស្រឡាញ់បងអូនមិនឲ្យបងទៅណាទេ ព្រះបិតាជួយខ្ញុំម្ចាស់ផងព្រះមេដាព្រះមេដាស្ដេចក្រុងមេឲ្យព្រះមេដាលើកខ្ញុំម្ចាស់ឲ្យវាជាមហេសីខ្ញុំម្ចាស់មិនព្រមទេព្រះស្វាមីព្រះស្វាមីត្រង់នៅទីណាបុត្រមេដាអើយឲ្យមេដាធ្វើយ៉ាងម៉េចមិនបានទេព្រះមេដាស្ដេចយើងចេញពីទីនេះទេឆាប់ឡើងព្រះមេដាបុត្រមេដាយើងច្បាស់ជាកិច្ចមិនផុតពីកណ្ដាប់ដៃវេនរីទេបើមេដាមិនគង់នៅមិនមានរឿងចាក់កាត់ឡើងទេបុត្រព្រះមេដាយើងពិតជាស្លាប់នៅក្នុងអាយរបស់គេទាំងពីរហើយព្រះមេដាបានអ្នកណាជួយយើងទៅខ្ញុំម្ចាស់ខ្លាចណាស់បុត្រមេដាអើយតើបុត្រឲ្យមេដាធ្វើយ៉ាងណាទៅបុត្រព្រះមេដាវាមកហើយ ឧបលបណ្ណាកិច្ចទៅណាមិនរួចនោះទេឆាប់ប្រគល់សគុណសមាលីឲ្យយើងភ្លាមបើមិនចឹងទេយើងនឹងសម្លាប់ទាំងម្ដាយទាំងកូន សគុណសមាលីមានរឿងអីចេះបងពីជីឆាប់ឡើងក្រាបទូល ព្រះស្វាមីព្រះមេដាព្រះស្វាមី សគុណសមាលី ព្រះស្វាមីព្រះស្វាមីជួយខ្ញុំម្ចាស់ផង មិនអីទេក្រុមនេះ បណ្ណរាជវាឲ្យព្រះមេដាលើកខ្ញុំម្ចាស់ជាមហេសីបើមិនព្រមវានឹងកំទេចនគរខ្ញុំម្ចាស់ចោលហើយព្រះស្វាមីព្រះរាជកុមារខ្ញុំត្រេកអរណាស់ខ្ញុំអស់ទីពឹងហើយមេត្តាជួយខ្ញុំនិងបុត្រីផងព្រះរាជកុមារ ម្ចាស់ស្ត្រីកុំព្រួយប្រតិយអីក្រាបទូលទូលបង្គំមិនឲ្យវេនរាជធ្វើអ្វីបានជាដាច់ខាតណែក្រុងមាឆាប់ថយចេញទៅអំបោពួកឯងអាក្រក់ណាស់បំពេញធ្វើបាបគេបើមិនថយទេយើងមិនឲ្យឯងមានជីវិតចូលទៅនគរវិញជាដាច់ខាតណែអមនុស្សាប្រហឿនមិនក៏ពូលពាក្យមិនមើលប្រាណខ្លួនតូចប៉ុនមេដៃអាចចង្រៃអញជន់ស្លាប់ឥឡូវហើយក្រុងមាឯងឈប់និយាយទៅក្រុងមាឯងស្លាប់ទៅស្លាប់ទៅអូសគុណសមាលីក្រុងមាស្លាប់ហើយអឺបបពិជី ក្រាបទូល ក្រុងមាស្លាប់ហើយ សគុណសមាលីបុត្រមេដាព្រះមេព្រះមេដាវេនរាជស្លាប់ហើយខ្ញុំអរប្រគុណណាស់ព្រះរាជកុមារព្រះរាជកុមារស្ដេចយាងចូលព្រះរាជវាំងខ្ញុំនឹងរៀបចំអភិសេកបុត្រីនិងព្រះរាជកុមារតាមទំនៀមទម្លាប់ សូមអរព្រគុណម្ចាស់ស្ត្រី ឈឺណាស់ ទឹកសង្វាអូនពេលនេះអូនមិនដឹងទៅដល់ណានោះទេបងនៅតែតាមរកអូន ព្រះស្វាមីព្រះស្វាមីព្រួយបតីរឿងអីព្រះពរ សុគន្ធសមាលីអូនបងដូចជានឹកដល់ទឹកសង្វាខ្លាំងណាស់បងគិតថានឹងលាអូនតែរកទឹកសង្វាសិនហើយហើយបងនឹងត្រឡប់មករកអូនវិញ ព្រះស្វាមីទ្រង់ស្ដេចជាងចូលព្រះដំណាក់សិនទៅព្រះពរ បងកាំង អលំឆែក បង អូបរិកុមារ បរិកុមារ យ៉ាងម៉េចបងកាំង ទូលបង្គំស្មានណាណាគេខំតែភ័យ ហើយយ៉ាងម៉េចអញ្ចឹងបងកាំង ទូលបង្គំអង្គុយចាំព្រះអង្គនឹងណាក្រាបទូល បងកាំងចាំមើលខ្ញុំសម្ដែងសិលឲ្យបងកាំងមើលណា កណាសេព្រះអង្គសាកមើលមើលអូយអូយព្រះអង្គកែខ្លាំងណាស់ក្រាបទូលអអបងអលោកតាកណាសូមថ្វាយបង្គំលោកតា គុំលោកតា អឺអឺល្អហើយស្អុងសិនចៅមិនតាន់ដល់កម្រិតទេចៅខំរៀនបន្ថែមទៀតណាចៅណា កណាលោកតា